លំបាកហាពេញដោះទុកសោកក្រៀមក្រំចុងហេតុដាច់ឡើយឲ្យនាងនឹងខ្ញុំជួបជុំផ្លូវមួយដើររួមគ្នាសន្យានឹងបើថានៅក្បែរទូជួយវេទនីនាងហើយនឹងខ្ញុំបងពេញឲ្យគ្នាដឹងថ្ងៃណាមិនដឹងពេលណាដឹងត្រង់គ្មានថ្ងៃបែរជាការលះបង់នេះខ្ញុំមិនធ្វើអ្វីគ្រប់សុំជីវិតបាញ់ចប់ដើម្បីមនុស្សតែម្នាក់គឺរឿងជ្រើសរើសយកមនុស្សម្នាក់ទៀតចូលមកក្នុងជីវិត។